មន្ត្រីបរិស្ថានខេត្តស្ទឹងត្រែងបង្ហាញស្នាដៃចូលបង្ក្រាបបទល្មើសធនធានធម្មជាតិរួចចាប់ដកហូតយកវត្ថុតាងជាច្រើនពីជនល្មើសបង្ហាញជូនអភិបាលខេត្តនិងសាធារណជនសហការឧបត្ថម្ភដោយម៉ូតូអគ្គិសនីម៉ាអ៊ូយ៉ាងសន្សំសំចៃបានច្រើនតម្លៃធូរថ្លៃជាងគេអាចបង់រំលោះបានចូលរួមមុនត្រឹមតែ 10% តែប៉ុណ្ណោះខលឥឡូវនេះ07 63 64 00នៅថ្ងៃទី6ខែសីហាឆ្នាំ2024នេះមន្ត្រីបរិស្ថានខេត្តស្ទឹងត្រែងបានបង្ហាញនៅស្នាដៃរបស់ខ្លួនដែលចូលបង្ក្រាបនៅបទល្មើសធនធានធម្មជាតិកាលកន្លងមកបានចាប់ដកហូតយកវត្ថុតាងជាច្រើនប្រភេទពីជនល្មើសដែលកំពុងធ្វើសកម្មភាពកាប់បំផ្លាញព្រៃឈើនៅតំបន់ក្នុងដែនការពារនិងអភិរក្សរបស់បរិស្ថានគ្រប់គ្រងទូទាំងខេត្តស្ទឹងត្រែងវត្ថុតាងដែលចាប់ដកហូតយកបានពីជនល្មើសមានដូចជាអាវុធកែច្នៃអាវុធពិតប្រាកដម៉ាស៊ីនត្រង់ទៅណឺនិងអន្ទាក់ដាក់សត្វផងដែរការបង្ហាញជូនអៃដមអភិបាលខេត្តស្ទឹងត្រែងក៏ដូចជាឲ្យសាធារណជនបានឮបានឃើញពីប្រព័ន្ធផ្សព្វផ្សាយសារព័ត៌មានក្នុងខេត្តដោយដុតបំផ្លាញចោលលោកស្រីជាហេងប្រធានមន្ទីរបរិស្ថានខេត្តស្ទឹងត្រែងបានឲ្យដឹងថាលោកបានឲ្យមន្ត្រីនៃមន្ទីរបរិស្ថានរបស់លោកប្រមូលយកនៅវត្ថុតាងយ៉ាងច្រើនសន្ធឹកសន្ធាប់ដែលបានចាប់យកពីជនល្មើសនាពេលកន្លងមកធ្វើរបាយការណ៍ដាក់ជូនលោកអភិបាលនៃគណៈអភិបាលខេត្តស្ទឹងត្រែងនិងព្រះរាជអាជ្ញារងត្រួតពិនិត្យនិងមានចំណាត់ការកំទេចចោលនាពេលខាងមុខនេះលោកស្រីជាហេងប្រធានមន្ទីរបរិស្ថានខេត្តស្ទឹងត្រែងបានឲ្យដឹងបន្ថែមទៀតថាទាំងនេះជាលើកទី3ហើយដែលខាងមន្ទីរបរិស្ថានបានរក្សាទុកក្រោយពីប្រមូលចាប់យកពីជនល្មើសដែលកំពុងប្រព្រឹត្តធ្វើសកម្មភាពល្មើសច្បាប់ដូចជាការកាប់ព្រៃរៀនយកដីធ្វើជាកម្មសិទ្ធិការកាប់ព្រៃនៅក្នុងដែនតំបន់ការពារនិងអភិរក្សតំបន់ការពារទេសភាពការបរបាញ់សត្វព្រៃនិងដាក់អន្ទាក់សត្វជាដើមដោយឡែកមន្ត្រីអនុរក្សនៃមន្ទីរបរិស្ថានក៏បានចាប់យកវត្ថុតាងរួចធ្វើកំណត់ហេតុខកខ្លួនជនសង្ស័យនិងកសាងសំណុំរឿងបញ្ជូនទៅតុលាការហើយក៏បានបញ្ជូនបន្តយកទៅឃុំខ្លួននៅពន្ធនាគាររួចហើយដែរឯដំសសុពុត្រាអភិបាលនៃគណៈអភិបាលខេត្តស្ទឹងត្រែងបានកោតសរសើរទៅដល់មន្ទីរបរិស្ថានខេត្តស្ទឹងត្រែងដែលបានខិតខំបំពេញតួនាទីភារកិច្ចយ៉ាងល្អរហូតឈានដល់ការដកហូតយកវត្ថុតាងបានព្រមទាំងចាប់ខកខ្លួនជនល្មើសយកទៅអនុវត្តតាមផ្លូវច្បាប់ឯដំអភិបាលខេត្តស្ទឹងត្រែងបានមានប្រសាសន៍ថារួមវត្ថុតាងទាំងអស់ខាងលើឯដំបានជំរុញទៅអយ្យការអមសាលាដំបងខេត្តស្ទឹងត្រែងដើម្បីពន្យារនីតិវិធីចប់សពគ្រប់ចំពោះឈើអាចចាត់ចែងជូនយុវជនដែលខ្វះខាតដើម្បីឲ្យយកទៅសាងសង់ផ្ទះរស់នៅចំណែកឧបករណ៍ដែលបម្រើឲ្យបាត់ល្មើសនោះត្រូវធ្វើការដុតកំទេចចោលតាមនីតិវិធីរីឯវត្ថុតាងដែលត្រូវដាក់បង្ហាញឲ្យឃើញនៅពេលនោះមានដូចជាកំភ្លើងកែច្នៃប្រភេទកាប៊ីនកំភ្លើងកែច្នៃប្រភេទស្នាតេះកំភ្លើងកែច្នៃប្រភេទថ្លុកកំភ្លើងពិតប្រាកដម៉ាកអាកា47មួយដើមនិងកំភ្លើងម៉ាកអំសៃមួយដើមត្រង់ទៅនៅជាច្រើនគ្រឿងនិងអន្ទាក់ដាក់សត្វជាច្រើនរួមនឹងឈើអាជាច្រើនសន្លឹកទៀតមន្ទីរបរិស្ថានបានឲ្យដឹងថាវត្ថុតាងដែលជាឧបករណ៍ល្មើសច្បាប់ទាំងអស់នោះនឹងត្រូវរៀបចំពិធីដុតកំទេចចោលនាពេលខាងមុខបន្ទាប់ពីតុលាការបានបញ្ចប់នីតិវិធីម៉ូតូអគ្គិសនីម៉ាអ៊ូយ៉ាងសន្សំសំចៃថវិកាសម្រាប់គ្រួសារលោកអ្នក